បដិមានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងអាលម៉ង់បានចាប់ប្រក័ណ្ឌមន្ត្រីយោធាមួយរូបដែលបម្រើការនៅក្នុងទីភ្នាក់ងារលັດកម្មយោធាពីបាត់ពនប៉ងបញ្ជូននៅបដិមានសម្ងាត់ទៅឲ្យទីភ្នាក់ងារស៊ើបការសម្ងាត់របស់រុស្ស៊ី ការិយាល័យរដ្ឋអញ្ញាសហព័ន្ធបានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារសប្តាហ៍នេះថារដ្ឋអញ្ញាអាឡម៉ង់បានចាត់ប្រកាសមន្ត្រីមួយរូបដែលបំរើការក្នុងទីភ្នាក់ងារលັດតកម្មយុធាពីបាត់ប៉ុនផងបញ្ជូនព័ត៌មានសម្ងាត់ទៅឲ្យទីភ្នាក់ងារស៊ើបការសម្ងាត់របស់រុស្ស៊ីនេះបើយោងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសាព័ត៌មានអរៃតើនៅថ្ងៃពុធទី20ខែមីនាឆ្នាំ2024ជនជាតិអាឡម៉ង់ដែលការិយាល័យរដ្ឋអញ្ញាបញ្ចេញឈ្មោះថា Thomas H ត្រូវបានឃុំខ្លួនតាំងពីខែ តាមមកម្លេះបន្ទាប់ពីត្រូវបានចាប់ខ្លួនក្នុងទីក្រុងកូបលិនជាទីធ្វើការរបស់លោកឲ្យទីភ្នាក់ងារលន្តកម្មនៅឯភៀកខាងលិចអាឡម៉ង់ហើយផ្ទះនឹងកន្លែងធ្វើការរបស់លោកក៏ត្រូវបានឆែកឆេរផងដែរលោកត្រូវបានចោទប្រកាន់ពីការព្យាយាមចូលស្ថានកុងស៊ុលរុស្ស៊ីក្នុងទីក្រុងប៊ុននិងស្ថានទូតរុស្ស៊ីក្នុងទីក្រុងបាក់ឡង់ម្ដងហើយម្ដងទៀតតាំងតែពីខែឧសភាឆ្នាំមុនដោយគំនិតខ្លួនឯងផ្ទាល់មានពេលមួយនោះលោក Thomas A បានយកបដាមីនដែលខ្លួនរកបានបំណងបញ្ជូនទៅឲ្យទីភ្នាក់ងារស៊ើបការ សម្ងាត <Endeatorium> ់រ in ុស្ស៊ីយ៉ាងនេះក្តីมันមានការបញ្ជាក់ទេថាតើព័ត៌មានសម្ងាត់នោះត្រូវបានបញ្ជូនទៅដល់ដៃរុស្ស៊ីឬនៅគូបញ្ជាក់ថាអាល្លឺម៉ង់ដែលជាអ្នកគ្រប់គ្រងដល់ធំផ្នែកសម្ភារៈយោធាសម្រាប់អ៊ុយក្រែនបានក្លាយជាគន្លឹះដ៏សំខាន់នៃប្រតិបត្តិការចារកម្មរបស់រុស្ស៊ីហើយកាន់តែសកម្មឡើងចាប់តាំងពីរុស្ស៊ីបើកការឈ្លានពានអ៊ុយក្រែននៅឆ្នាំ2022កម្មវិធីនេះឧបត្ថម្ភដោយស្របយ៍កម្ពុជា